ប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនាយទីស្វែងយល់ពីសកម្មភាពផ្លែកៗនៅជំនាញពិភពលោករបស់ទ្រទួល Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ដើមជាមួយនឹងវីដេអូផ្លែកៗមួយដំបូងនេះគឺតកតងទៅនឹងយន្តហោះគ្មានមនុស្សបើកដ្រូនជួយសម្អាតសម្រាមផ្សេងៗចេញពីបង្គោលភ្លើងយន្តហោះគ្មានមនុស្សបើកត្រូវបានគេប្រើប្រាស់ដើម្បីសម្អាតសម្រាមដូចជាសម្បុកសត្វដែលជាប់នៅលើខ្សែអគ្គិសនីនៅភូមិខាងត្បូងប្រទេសចិនឧបករណ៍សម្អាតយន្តហោះដែលគ្មានមនុស្សបើកដ្រូនគឺមានសុវត្ថិភាពហើយមានប្រសិទ្ធភាពខ្ពស់ជំនួសការងារកម្លាំងមនុស្សអ្នកធ្វើការនៅការិយាល័យផ្គត់ផ្គង់ថាមពលអគ្គិសនីវូស៊ូបាននិយាយថាយើងបានធ្វើការសាកល្បងយន្តហោះគ្មានមនុស្សបើកឡើងវិញដោយការដំឡើងក្បាលបាញ់ដើម្បីបាចទឹកឬភ្លើងឆេះយន្តហោះគ្មានមនុស្សបើកត្រូវបានប្រើជាចម្បងដើម្បីយកខ្លែងចង្គៀងគុំនិងសម្បុកសត្វជាដើមប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លែកផ្លែកទី2ជាបន្តគឺតកតងទៅនឹងកងទ័ពចិននិងអាស៊ានចែករំលែកបទពិសោធន៍តាមរយៈការហ្វឹកហាត់សមយុទ្ធនៅក្នុងទឹកសមុទ្រឆ្នាំ2018នាវាចម្បាំងរបស់ចិននិងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានជាតិបានធ្វើសមយុទ្ធមួយនៅកំពង់ផែនៅក្រុងសុងចាននៃខេត្តខ្វាងតុងភាគខាងត្បូងប្រទេសចិនដែលជាផ្នែកមួយនៃការហាត់សមកងទាហានជើងទឹករវាងចិននិងតំបន់អាស៊ាននៅឆ្នាំ2018នេះគឺជាការធ្វើសមយុទ្ធលើកដំបូងរវាងចិននិងអាស៊ានសមាជិកអាស៊ានដែលចូលរួមមកពីប្រទេសជាច្រើនរួមទាំងប្រទេសចិនប្រទេសថៃនិងហ្វីលីពីនបានចែករំលែកគំនិតនិងពិសោធន៍នៅក្នុងតំបន់តែមួយវាគឺជាលើកដំបូងសម្រាប់ប្រទេសហ្វីលីពីនដែលអនុវត្តនៅក្នុងការហ្វឹកហាត់ជាមួយកងទ័ពជើងទឹករបស់ប្រទេសចិនប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានៅវីដេអូផ្លែកផ្លែកទី3ជាបន្តគឺតកតងទៅនឹងពិធីបុណ្យបង្ហោះបាឡុងនៅទីក្រុង NC ប្រទេសចិនពិធីបុណ្យបង្ហោះបាឡុងបានផ្ដល់នូវទិដ្ឋភាពដ៏អស្ចារ្យនៅតំបន់ធម្មជាតិ NC Grand Canyon ដែលស្ថិតនៅទីក្រុង NC ខេត្តហូប៉ៃប្រទេសចិនការប្រារព្ធខួបលើកទី35នៃការបង្កើតតំបន់ស្វយ័ត NC តូជានិងមីវពិធីបុណ្យនៅឆ្នាំនេះបានធ្វើឲ្យពិធីបង្ហោះបាឡុងខ្នាតធំដាក់បង្ហាញទៅកាន់ភ្ញៀវទេសចរ